បើលោកឆ្នៃឲ្យតាមទំនើបនិយមបានតែសួរថាលោកទាំងឡាយឆ្នៃទៅលើចំណែកណាឆ្នៃទៅលើចំណែករបស់គេឬឆ្នៃទៅលើចំណែករបស់ខ្លួនឯងចំណែករបស់គេដូចម្តេចទៅចំណែករបស់គេបើលោកទាំងឡាយទៅកសាងផ្ទះនោះជាម៉ូតអ៊ីតាលីអញ្ចឹងមួយលានដុល្លាររបស់លោកទាំងអស់គ្នាប្រកាសជាដាក់លើផែនដីនេះជាមរតកអ៊ីតាលីហើយវប្បធម៌អ៊ីតាលីហើយតែបើលោកទាំងឡាយឆ្នៃមួយលានដុល្លារនេះធ្វើជាប្រភេទផ្ទះខ្មែរលោកទាំងឡាយប្រកាសជាសល់ចំណែកព្រលឹងរបស់ខ្មែរទៅលើដីខ្មែរហើយតែសួរថាចំណាយដូចគ្នាទេចំណាយដូចគ្នាតែគ្រាន់តែចំណាយមួយចំណេញគេនិងចំណាយមួយទៀតចំណេញមកជាតិខ្លួនឯងមកវប្បធម៌ខ្លួនឯងមកប្រពៃណីខ្លួនឯងអញ្ចឹងប៉ុនខ្ញុំប្រកាសខ្ញុំចេះតែដាស់តឿនទៅរឿយៗថាលោកទាំងឡាយក៏បីពង្រួបពង្រួមគ្នាក៏បីជួយគ្នាក្នុងការជ្រោង